ចាសួស្តីបងបងទាំងអស់គ្នាដែលនៅក្នុងវិស័យអាងទឹកទាំងអស់គ្នាផងដែរថ្ងៃនេះខ្ញុំមកណែនាំបងបងពីប្រភេទការ៉ូអាងទឹកដែលជា brand របស់ខាងតៃវ៉ាន់ហើយស័ក្តិសមសម្រាប់បងបងដែលគាត់មានអាងហែលទឹកក៏ដូចជាអាង spa ទឹកក្តៅទឹកត្រជាក់អីហ្នឹងគឺចាំបាច់ត្រូវការក្រាការ៉ូឯងហើយប្រភេទការ៉ូនេះដែរគឺយើងមានសំណាញ់នៅខាងក្រោយនេះហើយផ្ទៃរបស់វានេះរលោងស្អាតហើយងាយស្រួលបងបងសម្អាតផងដែរគុណសម្បត្តិរបស់វាគឺវាជួយធន់ជាមួយនឹងបងបងដែលគាត់មានអាងហែលទឹកគាត់ភាគច្រើនគាត់ប្រើជាសារធាតុគីមីអីចឹងណា ចឹងវាជួយការពារអត់មានជាខូចឬក៏ផ្លោកប្រែពណ៌អីចឹងទេចឹងភេទក្រូនេះដែរគឺមានសារៈសំខាន់ហើយស្អាតហើយសម្រាប់ពណ៌ក្រូវិញគឺមានច្រើនពណ៌ខ្លាំងមែនទែនបងអាចមើលបានមានច្រើនពណ៌បំផុតចឹងបងបងដែលគាត់ទៅការប្រភេទក្រូទៅតាមគេហដ្ឋានផ្សេងផ្សេងចាចឹងអាចជ្រើសរើសពណ៌បានថាពណ៌មួយណាគឺស័ក្តិសមសម្រាប់បងបងដែលគាត់ដាក់ទៅវាជួយលើកសម្រស់អាងទឹកឲ្យមានភាពស្រស់ស្អាតណាចឹងមានតម្លៃពិសេសផងដែរសម្រាប់បងបងដែលគាត់ណាកំង pre order បានណាហើយ មានចម្ងល់ទាំងណាបន្ថែមក៏ដូចជាបងបងចង់ពិភាក្សាទាក់ទងទៅនឹងការរៀបចំអាងទឹកអីអាចទាក់ទងមកកាន់ page ក្លែងអាងទឹកមួយអាបាន។